អីចឹងទៅហើយចឹងហើយបោកមេដបសត់ដបអីចឹងសម្អាតឲ្យស្អាតតាមដែលឡើងខ្លួនមកទេជាកម្មករនៅក្នុងក្រុមហ៊ុនសិនត្រីមានកាតព្វកិច្ចបោះសំរាមនិងស្អាតផ្លូវសាធារណៈតាមបណ្ដោយផ្លូវព្រះមនីវង្សត្រង់ចំណុចផ្លូវស្តុបពេជ្រចិននៃរាជធានីភ្នំពេញនិងស្រីសឿងសវណ្ណដែលធ្វើការគ្មានថ្ងៃសម្រាកសំបីថ្ងៃសៅរ៍ឬអាទិត្យត្រូវងាកបំពេញការងារចាប់ពីម៉ោង3ទៀបឬដល់ម៉ោង9ព្រឹកជារៀងរាល់ថ្ងៃដើម្បីប្រមូលសំរាមដែលមហាជនបានបោះចោលនៅលើដងផ្លូវចាមកតាំងម៉ោង3កន្លះមកដល់កន្លែងធ្វើការម៉ោង4អញ្ចឹងទៅជារៀងរាល់ថ្ងៃដល់ម៉ោងមានបទពិសោធន៍ជាង2ឆ្នាំអ្នកស្រីសវណ្ណប្រាប់ថាបើរដូវភ្លៀងបើសិនជាកន្លែងខ្លះគេមានលូធំធំទៅវាអាចហូរដីហ្នឹងចូលទៅក្នុងលូខ្លះបើដូចជាផ្លូវខ្ញុំអីវាអត់លូអត់មានធំទេលូមានតម្រឹងដៃទូទូចឹងពេលភ្លៀងទៅបើភ្លៀងខ្លាំងវាខកសំរាមទៅតាចានទៅពេលភ្លៀងខ្លាំងយើងវាបោះដីអត់កើតយើងបោះតែសំរាមទៅចាបើអត់ភ្លៀងអាហ្នឹងយើងបោះទាំងដីទាំងសំរាមមកស្ថិតក្នុងវ័យ40ឆ្នាំមានកូន3នាក់រស់នៅក្នុងផ្ទះជួលមួយកន្លែងដែលប្រមូលផ្ដុំដោយអ្នកបោះសំរាមដូចគ្នានៅភូមិដំណាក់ធំសង្កាត់ស្ទឹងមន្តីខណ្ឌមន្តីរាជធានីភ្នំពេញអ្នកស្រីសឿនសវណ្ណឲ្យដឹងថាការងារអនាម័យមិនចាំបាច់មានចំណេះជំនាញចេញពីសាលាតែការងារនេះទាមទារភាពស្មជាមួយនឹងភាពកខ្វក់ជាប្រចាំតែនេះខ្លះខ្ញុំមកដាក់ពលឹមឡើងដាក់ពេញពេញធុងតទៅពេលខ្ញុំទៅដល់ខ្ញុំក្លិនស្អុយលួយពេញអស់ប្របាក់ចាក់ចាញ់ហើយបានអោធំទៅអោធំបោទៅបើពេលមកវិញកើវិញទៀតតែសិននឹងនេះអ្នកបោះសម្ដាមតាមផ្លូវសាធារណៈក៏ត្រូវចេះអត់ធ្មត់ជាមួយអធិយាប័តរបស់អ្នកចោលសម្ដាមពីវិលពីកាលមួយចំនួនផងដែរដូចការគាត់ហូបអីដូចកខ្វែហូបអីចឹងទៅគាត់បោះគ្រូចឹងទៅហូបទឹកសុទ្ធទឹកអីគាត់បោះគ្រូចឹងទៅអត់ចិត្តគាត់ដែរបើដូចថាគាត់មកដល់ចឹងគាត់ដាក់ក្នុងធុងក្នុងអីចឹងអត់ទៅអីអត់ទៅបញ្ហាអីណាបើគាត់បោះក្បែរក្បែរយើងចឹងដូចថាវាមិនសមអត់ចិត្តគាត់ដែរព្រោះយើងក៏ជាប្រជាពលរដ្ឋម្នាក់ដែរតែខ្ញុំនិយាយទៅចេះថាចេះពួកម៉ូតូដុបហ៎ចុះបើខ្ញុំមិនបោះចោលមិញឯងមានការងារណាធ្វើមិញឯងមានលុយខែណាចាយខ្ញុំថាមិនខ្វះទេការងារធ្វើបើថាឲ្យជួយសម្អាតគ្នាទៅហូបហើយយើងរត់ថងអីមិនស្ចប់ហូបហើយសោកហូបហើយសោកចឹងដល់ពេលខ្ចូលមកវាហើពេញហ្នឹងអាមានអារម្មណ៍ថាខ្លួនឃើញខឹងហ្នឹងហើយតឯងអ្នកបោះសម្រាប់និយាយគេអត់បានសម្រាប់អ្នកស្រីអិនសឹងដែលធ្លាប់រងគ្រោះថ្នាក់ចរាចរណ៍ចំនួន3ដងក្នុងពេលដែលអ្នកស្រីប្រកបការងារអនាម័យជិត20ឆ្នាំនៅតាមបណ្ដោយផ្លូវវិញស្រេងបានដឹងថាទីតាំងដែលពិបាកសម្អាតជាងគេគឺការបោះសម្អាតសម្រាប់នៅលើទូនផ្លូវកំគៀកពេកឆ្ងាយតិចទៅព្រោះធម្មតាគ្នាងាកខ្លួនចុះចង្អោកណ្ដាលបោះມັນចំណុកដូចខាងណាយើងចូលកណ្ដាលខ្នល់ចូលបោះនោះມັນបោះខាងណាហើយដីអូពេញពេញធុំមកបានយកមកចាក់រកកន្លែងចាក់បាននោះມັນចំណុកណាដោយបានយល់ពីផលលំបាកនៃការបោះសម្រាប់នៅផ្លូវសាធារណៈអ្នកស្រីអ៊ីសធាបានស្នើឲ្យពលរដ្ឋគួរចូលរួមទុកដាក់សម្រាមឲ្យបានត្រឹមត្រូវអ្នកស្រីក៏បានស្នើឲ្យសាលារដ្ឋាភិបាលភ្នំពេញនិងភាគីពាក់ព័ន្ធគូបន្ថែមធុងសំរាមទៅតាមដងផ្លូវតាមដែលអាចធ្វើទៅបានពលរដ្ឋមួយចំនួនបានចាត់ទុកការងារបោះសម្អាតសំរាមនៅតាមផ្លូវទីសាធារណៈគឺជាការងារកំពឹកកំពប់និងមិនសូវមានភាពថ្លៃថ្នូរតែសម្រាប់អ្នកប្រកបកិច្ចការនេះយល់ថាពួកគាត់គឺជាផ្នែកមួយដែលជួយលើកស្ទួយសម្រាប់សង្គមនិងមានភាពស្អាតស្អំ
បាទបើសិនថាអត់មានអ្នកសម្អាតទេមិនថាឡើយ3ថ្ងៃតែត្រឹម1ថ្ងៃគឺសម្រាប់មើលទៅវាអាក្រក់មើលតែមកហ្នឹងណាបាទមានពួកខ្ញុំទេផ្លូវហ្នឹងវាដូចថាវាតែក្រិចខ្លាំងណាពួកខ្ញុំបោះរត់ថ្ងៃបោះទៅសម្រាប់បោះទាំងដីឲ្យវាស្អាតឡើងបាទប្រិមត្តទូរទស្សនវិជ្ជាបើសិនជាយើងមើលទៅតាមសួនច្បារនានាតាមដងផ្លូវមួយចំនួនដែលស្អាតហ្នឹងគឺថាដោយសារតែពួកគាត់ដែលជាកម្មករបោសសម្អាតនេះឯងដូច្នេះមួយថ្ងៃមួយថ្ងៃពួកគាត់ធ្វើការងារធ្ងន់មែនទែនធ្ងន់ពិបាកហើយទន្ទឹមនឹងហ្នឹងក៏មានបងប្អូនប្រជាពលរដ្ឋជាច្រើនដែលមិនអោយតម្លៃដល់ការងារហ្នឹងក៏ប៉ុន្តែខ្លួនឯងហ្នឹងគឺបោះចោលសម្រាមពីសវិលពីសកាលបាទធ្វើឲ្យមានការលំបាកដល់ពួកគាត់យ៉ាងច្រើនដូច្នេះនេះដូចជាបានលឺហើយអំបាញ់មិញលោកសុភាពាក្យសម្ដីរបស់កម្មករបោះសម្រាមរបស់យើងលោកសុភាទៅឃើញផ្ទាល់ឃើញទិដ្ឋភាពយ៉ាងម៉េចខ្លះការងារបោះសម្រាមការពិតមុនដំបូងយើងគិតថាសាមញ្ញហើយអត់ពិបាកអីទេលោកបណ្ណាប៉ុន្តែការពិតជាក់ស្ដែងគាត់ងើបតាំងពីម៉ោង3ម៉េចបាទម៉ោង3ម៉ោង3រៀបភ្លឺនឹងគឺថាគាត់ចាប់ផ្ដើមរៀបចំខ្លួនទៅពីព្រោះថានៅពេលដែលម៉ោង7ម៉ោង8ហ្នឹងគាត់ពិបាកបោសឡានម៉ូតូចរាចរណ៍តាមដងផ្លូវខ្លាំងអញ្ចឹងពួកគាត់ប្រឈិតខ្លួនបោសនៅតាមផ្លូវអត់បានទេអញ្ចឹងគាត់ត្រូវងើបតាំងពីយប់អ្នកដែលបោសសម្រាមលោកគាត់បបោសគាត់និយាយទៅពេលទោះ3ថ្ងៃក្តៅក៏ដោយមេឃភ្លៀងខ្លាំងយ៉ាងណាក៏ដោយគឺគាត់នៅតែព្យាយាមបោសបាទបោសសម្រាមនឹងរហូតហើយសម្រាមឃើញគាត់បោះហើយប៉ុន្តែនៅខាងក្រោយនេះឃើញកើតមានដដែលដែរដូចលោកលើកខាងហើយមិញហ្នឹងឬសូអ៊ំស្រីម្នាក់គាត់ថាមានទាំងអ្នកបោះសម្ដីឲ្យគាត់ទៀតថាបើសិនជាមិនបោះសម្រាមទេនាងឯងបានការពីណាមកធ្វើបានលុយណាចាយនេះជាការងាររបស់គាត់ពាក្យសម្ដីមួយដែលមិនគួរគាត់បីនឹងកើតមានឡើងមិនគួរនឹងប្រើប្រាស់ដូចនេះហើយគិតថាយើងបោះសម្រាប់បោះចោលសម្រាមហ្នឹងបង្កើតការងារឲ្យគាត់ធ្វើហើយគាត់មានប្រាក់ខែចាយគឺជាការគិតច្រឡំមានកំណត់ដូចនេះទៅលោកបណ្ណាបាទពិតណាស់ជាបញ្ហាមួយធំធេងមែនទែនដែលបងប្អូនប្រជាពលរដ្ឋយើងទាំងអស់បាទសុមេតាពីពេលហ្នឹងទៅសូមចាប់អារម្មណ៍មែនទែនពីរឿងបញ្ហាហ្នឹងបាទទូទស្សនិកជនអំបញ្ញមិញយើងឃើញជីវិតកម្មករបោះសម្រាមវគ្គក្រោយយើងនឹងបង្ហាញប្រិមត្តទូរទស្សនិកជនអំពីជីវិតកម្មករស្ដារលូវិញម្ដងរឹតតែពិបាកជាងបោះសម្រាមទៅទៀតបាទនៅពេលនេះសូមសម្រាប់បន្តិចសិន